អាយុដំអភិសន្តិបណ្ឌិតសសុខាលើកទឹកចិត្តយុវជនឲ្យខិតខំពង្រឹងសមត្ថភាពកុំផ្ដេកផ្ដួលតែលើសមិទ្ធផលអ្នកចំនួនមុនខំកសាង KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាពីវេទិកាអធិបតីនៃពិធីបញ្ចុះខណ្ឌសីមាព្រះវិហារនិងឆ្លងខ្លងទ្វារវត្តចម្ប៉ាសុស្ដីហៅវត្តអន្លង់ត្រៀនាព្រឹកថ្ងៃទី23ខែមិថុនាឆ្នាំ2024នេះអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងលើកទឹកចិត្តយុវជននិងសិស្សានុសិស្សបន្តខិតខំថែរក្សាការពារសុខសន្តិភាពនិងមនុស្សផលទាំងឡាយដែលកើតចេញពីការខិតខំប្រឹងប្រែងកសាងនិងបន្សល់ទុកដោយថ្នាក់ដឹកនាំនិងចាស់ទុំចំនួនមុនរាប់ទាំងឪពុកម្ដាយនិងបុព្វការីជនដែលបានធ្វើឲ្យប្រទេសជាតិនិងក្រុមគ្រួសារមានភាពប្រសើរឡើងដូចសព្វថ្ងៃយ៉ាងណាក៏ដោយអាយុដំអភិសន្តិបណ្ឌិតដែលក៏ជាថ្នាក់ដឹកនាំបន្តវេនមួយរូបនៃរាជរដ្ឋាភិបាលនីតិកាលទី7បានរំលឹកបន្ថែមថាក្នុងនាមជាទំពាំងស្នងឫស្សីយុវជនមិនត្រូវប្តីប្រដូលសំងំសុខស្រួលតែជាមួយនឹងមគ្គនិផលដែលកើតចេញពីការបន្សល់ទុករបស់អ្នកចំនួនមុនដោយភ្លេចគិតគូរពីការខិតខំប្រឹងប្រែងអភិវឌ្ឍសមត្ថភាពនិងចំណេះដឹងនោះឡើយបើតាមអាយុដំអភិសន្តិបណ្ឌិតសន្តិភាពដែលថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជាបង្កើតឡើងនឹងថែរក្សាមកដល់សប្តាហ៍ថ្ងៃបានផ្តល់ឱកាសគ្រប់បែបយ៉ាងឲ្យប្រជាពលរដ្ឋពិសេសយុវជនពង្រឹងសមត្ថភាពនិងពង្រីកសក្តានុពលនៃការអភិវឌ្ឍជីវភាពដើម្បីធ្វើឲ្យប្រទេសជាតិនិងក្រុមគ្រួសារកាន់តែមានភាពរីកចម្រើនអាយុដំអភិសន្តិបណ្ឌិតបានណែនាំឲ្យយុវជនសម្លឹងមើលគោលដៅអនាគតឲ្យហួសពីការប្រកួតប្រជែងត្រឹមតែកម្រិតក្នុងស្រុកពីព្រោះក្នុងសម័យសកលភាវូបនីយកម្មនិងឌីជីថលដ៏ជឿនលឿននេះទីផ្សារការងារវិស័យឯកជនមិនមានការប្រកាន់ជាតិសាសន៍ណាមួយឡើយពលគឺអ្នកមានសមត្ថភាពសុទ្ធតែអាចចលាត់បំពេញការងារគ្រប់កន្លែងហើយទទួលបានប្រាក់ខែខ្ពស់ភ្ជាប់នឹងការសិក្សាឆ្ពោះទៅគោលដៅការងារនេះអាយុដំបានលើកទឹកចិត្តឲ្យយុវជនដែលនឹងបញ្ចប់ការសិក្សាថ្នាក់ទី12ត្រូវបន្តចូលរៀនថ្នាក់ឧត្តមសិក្សាឬជំនាញណាដែលខ្លួនមានចំណង់ចំណូលចិត្តមិនត្រូវរៀនតាមគ្នាឬតាមការជំរុញខុសពីនិស័យខ្លួនឡើយក្នុងន័យនេះអាយុដំអភិសន្តិបណ្ឌិតបានជម្រាបអង្គពិធីនឹងយុវជនអំពីគោលនយោបាយរាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលដាក់ចេញយុទ្ធសាស្ត្របញ្ចកោណដែលក្នុងនោះក៏ដៅយកការពង្រឹងធនធានមនុស្សជាអាទិភាពធនធានមនុស្សដែលបើតាមប្រមុខក្រសួងមហាផ្ទៃជាកត្តាគន្លឹះដែលរាជរដ្ឋាភិបាលនីតិកាលទី7បានបដិញ្ញាចិត្តបង្កើនការយកចិត្តទុកដាក់ឲ្យបានខ្ពស់បំផុតបន្តពីរាជរដ្ឋាភិបាលនីតិកាលកន្លងទៅក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដោយផ្ដោតលើការពង្រឹងគុណភាពអប់រំទាំងថ្នាក់មូលដ្ឋានក្រៅឧត្តមសិក្សាការផ្ដល់អាហារូបករណ៍និងការពង្រឹងទីផ្សារការងារជាដើមThe Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ